សួស្តីអ្នកមើលទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្វែរអារម្មណ៍ពុកម៉ែបងប្អូនពីការឡើងភ្នំចុះល្អាងឬក៏បេះកញ្ឆែតបេះផលិតអីនេះប៉ុន្តែថ្ងៃនេះខ្ញុំមកជាហើយក៏អត់បានភូមិខ្លួនឯងដែរថ្ងៃនេះខ្ញុំមកជិះនៅស្រុកកោះកឡមែនទេភូមិគេហៅអីតាពាំងដងទឹកឃុំតាផ្ដេស្រុកកោះកឡខេត្តបាត់ដំបងយើងហ្នឹងហើយនេះខ្ញុំមកដល់ទីតាំងហើយប៉ុន្តែមកជាមួយក្មួយៗដែលជាស្មាត់ចាំភូមិយើងណាគេនាំមកជិះប៉ុន្តែសកម្មភាពពុកម៉ែបងប្អូនគឺសប្បាយខំៗតែម្ដងថ្ងៃនេះយើងមកកំសាន្តបែបសប្បាយសប្បាយជាមួយក្មួយៗជាមួយបងជាមួយប្អូនជាពិសេសជាមួយបងប្រុសធម្មជាតិពុកម៉ែបងប្អូនបានទស្សនានៅវីដេអូហ្នឹងហើយគឺពិតជាសប្បាយមែនទែនហើយនេះវាជាលើកទី1សម្រាប់ខ្ញុំហើយជាបទពិសោធន៍ដំបូងថ្មីស្លាំងហ្មងបើនិយាយទៅខ្ញុំជាអ្នកស្រែមែនប៉ុន្តែខ្ញុំធ្លាប់តែរកខ្យងរកក្តាមរកអង្កែបអីចឹងទៅអត់ដែលបានរកជីរកអាពីងអីចឹងទេដោយសារតែស្រុកខ្ញុំគេហៅថាស្រុកលំនាបខែទឹកលិចអីទលេទឹកទលេទឹកអីមកចឹងទៅអត់មាននៅស្រុកខាងទួលខាងខ្ពស់ខាងព្រៃភ្នំដូចខាងស្រុកក្មួយៗខ្ញុំទេចឹងហើយខ្ញុំត្រូវតែធ្វើដំណើរមករកនៅស្រុកកោះកឡហើយជាក់ស្ដែងគឺសប្បាយខ្លាំងណាស់ហើយបើបងធម្មជាតិវិញខ្ញុំឲ្យតែកាន់កាមេរ៉ាមែនដល់ខ្ញុំគាត់អត់សុខចិត្តទេគាត់ទាតែចាប់គាត់ថាបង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 ហើយទាំងនៅខ្លួនឯងហ្នឹងដៃសយពុកម៉ែបងប្អូនខ្លួនឯងហ្នឹងដៃសយប៉ុន្តែទាតែចាប់ហើយធ្វើដូចខ្លួនឯងហ្នឹងតួឯងចឹងនិយាយលេងទេពុកម៉ែបងប្អូនមកជាក់ស្ដែងសកម្មភាពនៅទីនេះគឺពិតជាសប្បាយមែនទែនហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតទីតាំងគឺស្ថិតនៅភូមិតាពាំងដងទឹកស្រុកកោះកឡភូមិតាផ្ដេខេត្តបាត់ដំបងយើងហ្នឹងហើយមើលបងប្រុសខ្ញុំដឹងស្អីទេឲ្យតែបានឃើញគ្នាធ្វើដូចខ្លួនឯងហ្នឹងតួឯងក្នុងរឿងចិត្តហ្នឹងជាក់ស្ដែងគឺស្នប់ពុកម៉ែបងប្អូនអើយហើយថ្ងៃនេះគឺសប្បាយមែនទែនខ្ញុំធ្វើដំណើរពេញប្រហែលជា2ម៉ោងខ្ញុំធ្វើដំណើរប្រហែលជា2ម៉ោងតែសកម្មភាពដែលខ្ញុំដើររោនេះប្រហែលជាចូល3ម៉ោងទៅ4ម៉ោងល្ងាចបានខ្ញុំត្រឡប់ទៅផ្ទះវិញប៉ុន្តែជាក់ស្ដែងគឺបានច្រើនណាស់ពុកម៉ែបងប្អូនហើយបងប្រុសខ្ញុំគាត់សប្បាយចិត្តមែនទែនគាត់មានអារម្មណ៍ថាប្លែកគាត់ថត់ទៅឡើងជាងភ្នំចុះឡាងចុះអីចឹងណាប៉ុន្តែគាត់បានមកឃើញនៅទេសភាពវាស្រែស្រូវស្រស់ស្អាតទេគាត់ពិតជាសប្បាយចិត្តមែនទែនហើយខ្ញុំពិតជាវក់មែនទែនកាប់ដល់អាខ្លះណាកាប់មកចប់រត់តិចទៀតដល់កន្លែងកាប់មកចប់រត់ហ្នឹងហើយខ្ញុំឲ្យមកមើលពុកម៉ែបងប្អូនអូយធំធំជាងមេដៃយើងទៀតអានេះគេហៅជៀសក្តារពុកម៉ែបងប្អូនខាងខ្ញុំគេហៅជៀសក្តារហើយខាងបងប្អូនវិញគេហៅឲ្យដែរប៉ុន្តែអានេះខ្ញុំចំណាំឃើញរត់លឿនណាពេលអាខ្លះកាប់មកចប់រត់ដូចហោះប៉ុន្តែសប្បាយមែនទែនពុកម៉ែបងប្អូនគឺសប្បាយខ្លាំងណាស់ខ្ញុំហ៊ាននិយាយថាសប្បាយហើយខ្ញុំអត់ធ្លាប់ហូបទេខ្ញុំអត់ធ្លាប់ហូបពីមុនមកទេហើយទោះបីឥឡូវនេះក៏ខ្ញុំអត់បានហូបដែរដោយសារតែខ្ញុំអត់ដឹងថាតើគួរធ្វើអីឆ្ងាញ់អញ្ចឹងជាមួយនឹងសត្វជៀសនេះហើយក៏សូមអធ្យាស្រ័យដល់ពុកម៉ែបងប្អូនដែលអត់ចេះហូបអត់ចេះភាសាដែរខ្ញុំក៏អត់ដែរហូបដែរប៉ុន្តែខ្ញុំឮបងប្រុសថាឆាម្រះព្រៅកញ្ច្រាំមាត់ឆាម្រះព្រៅដាក់ម្ទេសហិលហិលអីចឹងគាត់ថាឆ្ងាញ់ប៉ុន្តែខ្ញុំអត់ដែរហូបទេខ្ញុំគិតបាន100នេះគឺខ្ញុំសប្បាយចិត្តហើយទី1យើងបានឃើញនៅទេសភាពវាស្រែព្រៃភ្នំអីចឹងទៅទី2យើងបានផ្ដិតយកនៅរូបភាពយកនៅវីដេអូដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាពីសកម្មភាពរបស់ខ្ញុំបានពុធី TV និងបងប្រុសធម្មជាតិប៉ុន្តែជាស្ដែងពុកម៉ែបងប្អូនខ្ញុំសប្បាយជ្រុលភ្លេចថតវីដេអូពេលខ្លះសប្បាយពេកដោយសារតែដូចខ្ញុំនិយាយចឹងអហើយរុនវាច្រើនមែនទែននេះខ្ញុំថតកាត់ដើម្បីពុកម៉ែបងប្អូនទស្សនាទៅប៉ុន្តែជាស្ដែងរុនវាសម្បូរបណ្ដោយដើរ4 10ម៉ែត្រជួប4 5ម៉ែត្រជួបហើយក្មួយខ្ញុំស្មាត់ធំដែរដោយសារតែមៀតរៀងធំដែរចឹងមិនភ័យទេត្រូវមកការជីកហើយណាមួយដីធូរហើយនៅអត់ត្រូវទេនៅកាប់4 10ចប់ដល់4 10ចប់ដល់ហើយពេលល្ងាចឡើងពេលមុននឹងខ្ញុំចេញទៅផ្ទះខ្ញុំក៏ជាថតវីដេអូដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាថាតើខ្ញុំបានច្រើនប៉ុណ្ណាគឺថាច្រើនមែនទេបងប្អូនបាទវាអានេះក្រុងតូចទេអាក្រុងមួយទៀតនៅក្មួយខ្ញុំក្រុងនេះខ្ញុំដាក់ប្រហែលជា10ជាហើយជាមួយសុទ្ធតែប៉ុនមេជើងអធិស្ឋានហើយក្រុងនៅក្មួយខ្ញុំមួយទៀតប្រហែលជា20ជាជាងគឺពិតជាអត់ខកបំណងទេប៉ុន្តែសោកស្ដាយណាស់មិត្តរួមក្រុមថ្មីខ្ញុំ Mr. ជាគាត់អត់បានធ្វើដំណើរមកពិតជាសោកស្ដាយមែនទេហើយវីដេអូនេះក៏ឈានដល់ទីបញ្ចប់អរគុណ។